សារជាតិសរសៃសមុទ្រពីធម្មជាតិនៅក្នុងក្របសាប៊ូកក់សក់សាន់ស៊ីលប្លាក់ឆាញ់ថ្មីធ្វើឲ្យសក់ភ្លឺរលើប្រឡងជាងពេលណាម៉ាទាំងអស់តើសាប៊ូកក់សក់សាន់ស៊ីលថ្មីណាមួយត្រូវនឹងសក់របស់អ្នក